Huh? មានមាត់ចេះតែនិយាយតែម្ដងបាទលោកអេនឌីខូលថាតារាឆ្នើមរបស់ក្រុមបៃតងក្រហម Manchester United ចំនួន2រូបនេះបើសិនជាលេងនៅក្នុងឆ្នាំ1999នោះពួកគាត់ទាំងពីរនាក់គឺមិនបានជាប់នៅក្នុងជំរឿ11អ្នកដំបងនោះឡើយលោកអេនឌីខូលបាននិយាយថាបើទោះបីជាល្អប៉ុណ្ណាក៏ដោយក៏កីឡាករ Marco Rafaert និងកីឡាករ Casemiro មិនបានជាប់ក្នុងជំរឿ11អ្នកដំបងនោះឡើយគឺបានត្រឹមតែអង្គុយកែបំរងបើសិនជាពួកគេលេងនៅក្នុងក្រុមបៃតងក្រហម Manchester United ក្នុងអំឡុងឆ្នាំ1998ដល់ឆ្នាំ1999ចំនួនលោកសើអាឡិចហ្វូកូសុងដឹកនាំជាការប៉ិតខ្លះបងប្អូនបើយើងរំលឹកទៅដល់ឆ្នាំ1999សម្រាប់ក្រុមបៃតងក្រហម Manchester United ហាក់ដូចជាដុសស្លាប់4និងកន្តុយ3អញ្ចឹងគឺប៉ិតជាល្អខ្លះណាបាទក្រោមកាលៈទេសៈរបស់លោកបាសើអាឡិចហ្វូកូសុងដោយនៅពេលនោះពួកគេគឺឈ្នះពានរង្វាន់3ក្នុងពេលតែមួយបាទពានមានពានរង្វាន់ Premier League ពានរង្វាន់ FA Cup ក៏ដូចជាពានរង្វាន់ UEFA Champions League ទៅទៀតបើយើងនិយាយពីកីឡាករឆ្នាំដែលកំពុងតែឡើងជើងចំនួន រូបរបស់ក្រុមបាល់ទាត់ក្រហមแมนเชสเตอร์យូណៃតេតនេះពេលបច្ចុប្បន្ននេះនេះគឺកីឡាករម៉ាកូរ៉ាហ្វតម៉ាកូរ៉ាហ្វតបងប្អូនយើងដឹងហើយថាការពីរដើកាដើមរដូវកាលដំបូងហាក់ដូចជាមិនសូវណាស់ណាទេប៉ុន្តែបាទត្រឡប់មកពីតាំងសាល់វិញពីប្រតិការ World Cup ឆ្នាំ2022នៅប្រទេសកាតាគេសុទ្ធដោយផ្ជុះតែម្ដងបាទស្ទើរតែគ្រប់កាលប្រកួតហើយសម្រាប់គេម្ដងទៅនេះគឺរាប់បានចំនួន29គ្រាប់ហើយបាទក្រោមការដឹកនាំរបស់លោកអេតថាំងហាកចំណាយឲ្យកីឡាករកាស៊ីមេរ៉ូគឺជាខ្សែបម្រើឆ្នូលមួយរូបអេឆ្ន ស្ណូលមួយរូបរបស់ក្រុមបៃសាយក្រហមនេះតែម្ដងយ៉ាងណាមិញសម្រាប់លោក Andy Cole ក៏បានបញ្ជាក់ដែរថាបាទសម្រាប់កីឡាករ Marco Rafford បាទគាត់លេងនៅក្នុងឆ្នាំ1999ក្រោមការដឹកនាំរបស់លោក Sir Alex Ferguson វិញនោះក៏មិនអាចប្រជែងក្ដី11ដំបងបាទជាមួយនឹងលោក Ran Giggs ក៏ដូចជាលោក David Beckham នោះឡើយហើយកីឡាករ Casemiro ក៏ដូចគ្នាដែរបាទសិនជាលេងនៅក្នុងខ្សែបម្រើគឺគាត់មិនអាចប្រជែងជាមួយនឹងជើងចាស់ឆ្នាំៗដែលមានដូចជាលោក Roy Keane ហើយនិងលោក Paul Scholes ដូចគ្នាតទៅតងជាមួយ នឹងរឿងខាងលើនេះបាទលោកបាទអេនឌីខលក៏គាត់បានលើកឡើងយ៉ាងដូច្នេះថាតម្រងលេងរបស់កីឡាករ마កូរ៉ាហ្វតនាពេលបច្ចុប្បន្ននេះគឺគាត់ពុំអាចជាប់ក្នុងចម្រុះ11អ្នកដំបូងទេគឺបានត្រឹមអង្គយកឲ្យអំរងតែប៉ុណ្ណោះដាក់គេឲ្យលេងចំនួនរ៉ៃអ៊ិនគីកនិងដេវីតបេខាមបើទោះបីជាគេល្អប៉ុណ្ណឹងក៏ដោយក៏មិនអាចដែរបើសិនអ្នកដករ៉ៃអ៊ិនគីកនិងដេវីតបេខាមចាញ់វាប្រហែលរ៉ាហ្វតបានជាប់11អ្នកដំបូងកាស៊ីមេរ៉ូក៏មិនអាចដណ្ដើមកន្លែងរបស់លោករយគីននិងផូស្កូលនិង នោះទេអត់ទេគឺបានត្រឹមតែអង្គយកិបํរងតែបំណោះមកនេះគឺជាការយល់ឃើញរបស់លោកបាអេនឌីខូលបាទទៅប្រៀបធៀបជាមួយនឹងអ្នកជើងចាស់ជើងចាស់មិនទៅរួចបាទកីឡាករសម័យទំនើបនេះបាទគឺมันអាចទៅរួចជាមួយពួកគាត់ជើងចាស់ជើងចាស់នោះទេបាទចំពោះបងប្អូនយល់យ៉ាងណាដែរអាចធ្វើការ comment នៅក្នុង video នេះបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាឡាស៊ីពីក្រុមការងារក្រ ான் Sport ជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀត